របៀបដូរលេខកូដ Gmail វីដេអូនេះខ្ញុំធ្វើតពីវីដេអូមុនផងដែរហ្នឹងហើយទោះអ្នកនរគ្នាភ្លេចលេខកូដក៏ដូរលេខកូដ Gmail បានដូចគ្នាឥឡូវនេះអ្នកគ្នាមិនទាន់មាន app Google ទេអ្នកគ្នាអាច down app ហ្នឹងបានហើយអ្នកគ្នា down ហើយអ្នកគ្នាធ្វើការបើក app ហ្នឹងមកហើយមកដល់ហ្នឹងអ្នកគ្នាធ្វើការវាយពាក្យថា change password ហើយអ្នកគ្នាចុចលើ Gmail អ្នកនរគ្នាដែលចង់ដូរលេខកូដសិនមកអ្នកគ្នាចុចលើ account អ្នកគ្នាហើយអ្នកគ្នាចុចពាក្យថា change password ម្ដងទៀតមកអ្នកនរគ្នាហ្នឹងហើយហើយអ្នកនរគ្នាចាំមួយភ្លែតមកហ្នឹងហើយមកដល់នេះផងដែរអ្នកគ្នាចុចពាក្យថាភ្លេច password អ្នកគ្នាហ្នឹងហើយឬក៏អ្នកគ្នានឹងឃើញពាក្យជាអង់គ្លេសចឹងទៅអ្នកគ្នាហើយអ្នកគ្នាចុចពាក្យហ្នឹងមកហើយមកដល់នៅកន្លែងហ្នឹងអ្នកគ្នាចុចបន្តទៀតមកអ្នកគ្នាហ្នឹងហើយអ្នកគ្នាចាំមួយភ្លែតមកមកដល់នេះពុកម៉ែបងប្អូនទាំងគ្នាធ្វើការដាក់លេខកូដថ្មីមកអ្នកគ្នាលេខកូដហ្នឹងយើងដាក់ធ្វើម៉េចទី1នឹងម៉េចទី2ហ្នឹងអញ្ចឹងដែរអ្នកគ្នាហ្នឹងហើយហើយយើងដាក់លេខកូដធ្វើម៉េចឲ្យលើស8ខ្ទង់អ្នកគ្នាទៅយើងអាចដូរបានត្រឹមត្រូវហ្នឹងហើយយើងដាក់លេខកូដដំបូងជាអក្សរអង់គ្លេសហើយលីលេខខ្លះផងទៅបានត្រឹមត្រូវអ្នកគ្នាឥឡូវនេះខ្ញុំសូមដាក់លេខកូដខ្ញុំចូលមកផ្លែអ្នកគ្នាឥឡូវនេះអ្នកទាំងគ្នាចុចបដូរពាក្យសម្ងាត់មកអ្នកទាំងគ្នាហ្នឹងហើយឬក៏លោតពាក្យថា change password យើងចុចពាក្យហ្នឹងម្ដងទៀតមកដើម្បីយើងបដូរលេខកូដតែម្ដងឥឡូវនេះអ្នកទាំងគ្នាចាំមកផ្លែមកហ្នឹងហើយបើសិនជាមកដល់នេះអ្នកគ្នាអាចដូរលេខកូដបានហើយបើសិនជាលោតក្រហមអ្នកគ្នាអាចកែលេខកូដនឹងសិនហើយអ្នកគ្នាធ្វើការដាក់ឲ្យដូចគ្នាទាំងពីរទី2ទី1អ្នកគ្នាហ្នឹងហើយហើយវីដេអូចែករំលែកខ្ញុំក៏មានតែប៉ុណ្្នឹងផងដែរហ្នឹងហើយ OK, bye bye អ្នកទាំងគ្នា។